ែចូលចិត្តបើកថាញ៉ាំបើកថាមីហិលបាទអ្នកដែលចូលចិត្តទទួលទានបើជាមួយនឹងមីហិលបើបែបរសជាតិកូរ៉េហើយអ្នកដែលចង់បានជាមួយនឹងការទទួលយកជាមួយនឹងការហ្វ្រីជូនការហ្វ្រីជូនបើកថាញ៉ាំតែមួយចានបើមានការហ្វ្រីជូនមួយចានអរគុណកាន់តែពិសេសសម្រាប់ពុកម៉ែបងប្អូនលោកអ្នកទទួលបានមេការបន្ថែមជូនហើយហើយលោកអ្នកក៏ទទួលបានជាមេការបើក្រេតយកបើរសជាតិដ៏ឆ្ងាញ់ពិសាអូខេបាទឡើយចូលជាបន្តទីបានចូលមកខាងក្នុងមកបាទខាងក្នុងទៀតបាទចូលមកចូលមកបាទហើយតែចូលបាទការចូលថែមចូលថែមមកបាទមួយចានបន្ថែមជូនមកចានមកអានឹងពីថ្ងៃហើយថ្ងៃនេះតើបាទរត់ដល់ម៉ោង 8:30 នាទីយប់ដល់ជូនជាមួយនឹងមីហើយអរគុណចំពោះការទស្សនាវីដេអូមួយនេះសូមជួយ Subscribe Channel ខ្ញុំមួយផង Mr. MC MC មកស្រស់អរគុណជួបគ្នានៅវីដេអូក្រោយ